បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅតាម Facebook Page នៅពេលនេះបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីម៉ាស៊ីន K300 បាទបងប្អូនតែងតែបានឮហើយម៉ាស៊ីន K300 បាទនេះគឺជាប្រភេទម៉ាស៊ីន K300 នៅក្នុងស្តុកគឺមានច្រើនមែនតើបាទជាពិសេសបងប្អូនដែលកំពុងតែស្វែងរកនៅម៉ាស៊ីនបាទផលិតចំណីសត្វបងប្អូនចុច Like Page ហ្នឹងទៅដើម្បីតាមដានម៉ាស៊ីនផ្សេងៗទៀតដែលខាងខ្ញុំនាំចូលមកបាទហ្នឹងហើយហើយបងប្អូនដែលចិញ្ចឹមមាន់ចិញ្ចឹមទាចិញ្ចឹមជ្រូកចិញ្ចឹមគោបាទគាត់អាចយកម៉ាស៊ីនហ្នឹងដើម្បីទៅជំនួយកម្លាំងរបស់គាត់បងប្អូនតែងតែឃើញហើយថានៅប្រទេសជិតខាងដែលគាត់ចិញ្ចឹមមាន់ទាក៏ដូចជាគោហើយនាំចូលដូចជាជ្រូកអីជាដើមនាំចូលមកប្រទេសយើងហើយលក់បាតលក់ធូធូថ្លៃមែនតើហើយបងប្អូនឃើញគេនាំចូលថាងលក់អីក៏ធូថ្លៃម៉េះមូលហេតុអីបានជាគេលក់ធូថ្លៃបានដោយសារអីដោយសារគេចេះផលិតចំណីខ្លួនឯងគេចេះផ្សំចំណីខ្លួនឯងអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញសូមណែនាំបងប្អូនដែលចិញ្ចឹមមាន់ទាជាពិសេសបងប្អូនដែលចិញ្ចឹមទាយកពងបាទគាត់ឃើញគាត់បានកំងតែងនៅម៉ាស៊ីនផលិតចំណីនេះបាទគឺម៉ាស៊ីននេះគឺអាចយកទៅវាយដើមចេកឲ្យម៉ត់ល្អដើម្បីឲ្យមានទាជ្រូកបាទវាយស្មៅសម្រាប់គោបាទគឺលឿនមែនតើគឺល្បឿនលឿនមែនតើសម្រាប់ម៉ាស៊ីនប្រភេទនេះគឺលឿនជាងគេអស់ហើយហ្នឹងហើយបងប្អូនអាចកំងតែងតលបាទឬក៏ឆាតសួរព័ត៌មានបន្ថែមនៅក្នុងเพจនេះទៅឬក៏បងប្អូនចុចតាមលេខទូរស័ព្ទបាទដែលនៅទាំងខាងក្រោមនឹងក៏បានបាទតែមានលេខទូរស័ព្ទ0882002345និង1ប្រព័ន្ធទៀតគឺ0962002345បងប្អូនណាតាមដានវីដេអូនេះឲ្យដល់ចប់ទៅខ្ញុំនឹងបង្ហាញដាក់តកតូននឹងការតេស្តម៉ាស៊ីនហ្នឹងនៅចុងវីដេអូបាទខ្ញុំនឹងដាក់ការធ្វើតេស្តនៅចុងវីដេអូគេបងអស់អញ្ចឹងបងប្អូនតាមដានចុចមើលវីដេអូហ្នឹងឲ្យដល់ចប់សិនទៅបាទនឹងគឺនៅក្នុងឃ្លាំងបាទមានម៉ាស៊ីនជាច្រើនប្រភេទទៀតប៉ុន្តែខ្ញុំសូមណែនាំបងប្អូនដែលមានតម្រូវការដូចជាវាយដើមចេកវាយស្មៅឲ្យគោបាទបងប្អូនទិញម៉ាស៊ីនហ្នឹងទៅវាយតកូនកផ្លោអីទិញតែមួយហ្នឹងគឺអាចធ្វើបានច្រើនមែនតើហ្នឹងហើយកំភ្លេចបងប្អូនដែលមើលតាម page ចុច like page ហើយនឹង share វីដេអូនេះមួយបាទ share មួយវីដេអូនឹងមួយបាទសៀកកាន់តែច្រើនកាន់តែល្អបាទគឺខ្ញុំនឹងមានការបញ្ចុះតម្លៃជូនបងប្អូនបាទបងប្អូនដែលមើលវីដេអូដល់ចំណុចនេះបងប្អូនចុចសៀកឲ្យបានច្រើនបន្តិចហើយឆាតជ្រឹបអ្វីដែលបងប្អូនសៀកហ្នឹងហើយហើយផ្ញើចូលមកក្នុងឆានមកហ្នឹងហើយខ្ញុំនឹងមានការបញ្ចុះតម្លៃជូនបងប្អូនហ្នឹងហើយបងប្អូនដែលកំងតិញបាទសូមឆាតចូលក្នុងเพจមកបាទឆាតចូលក្នុងเพจឬក៏កំមងតាមលេខទូរស័ព្ទដែលខ្ញុំបានអានឲ្យ0882002345ហ្នឹងហើយកុំអោយថានិយាយដដែលឥឡូវយើងចូលតាមដានជាមួយនឹងការតេស្តសាកល្បងនៅណានៅចុងនេះបន្តិចបាទសូមចូលរួមតាមដានទាំងអស់គ្នាជាមួយនឹងការតេស្តសាកល្បងបាទផ្ទាល់បាទនៅក្រុមហ៊ុនរោងចក្រតតែម្ដងបាទសូមអរគុណ